អូនអូនមកលឿនមកបងសុខាដោះអាវចាំនេះមកលឿនមកមកកោះខ្យល់ឲ្យបងសុខាហើយកោះខ្យល់ហើយអូនអូនចង់ថើយបងអូនបាយនៅខាមានពងដោអត់នោះហាមិនជេរគេគ្រប់គ្នានោះហាព្រោះហើយនៅគេបើគេមានពិតប្រកបគេមិនអួតទេសុខាអើយកូនផ្កាយ2ផ្កាយ3អើយសុខាគេមិនយកប៉ាគេមកលុបទេតាចដល់ហើយលោកអើយតាចខ្លាំងមែនតើណាទីតុកណាហេឡូហ្វេនហ្វេនទាំងអស់គ្នាថ្ងៃហ្នឹងគឺនាំពុកម៉ាក់មកលេងផ្លូវ5វេនមិនតាន់បាក់សម្ពោធផ្លូវណាពេលនាំពុកម៉ាក់មកលេងនេះកញ្ញាមយូរ៉ាចាខាងនេះគឺកញ្ញាសុកពីសៃចាញ៉ែមូអូម៉ាយកាតវ៉ាវនិយាយទៅនេះសាឡានបងនិយាយទៅអត់សាឡានប៉ាបងហើយបងអូនមួយចំនួនខ្លះគឺមិនជឿក៏មិនអីដែរព្រះសវត្តបានមិនបាច់ជឿទេអញ្ចឹងហួយមនុស្សបងមកថ្ងៃទៅអាចជួយម្លាយមិនជួយម្លាយកាត់តបងណាកាត់ជីកង់គឺដោយបងនិយាយណារ៉ាអញ្ចឹងគឺមិនមែនបងទេតែវាខ្លាំងណាស់ខ្លាំងណាស់បានប្តីមកលេងអូននៅកំពង់ចាមយ៉ាគេប្រាប់ថាប្តីប្តីសុខាកាលណាមកលេងអូននៅកំពង់ចាមអត់ទេអូនបងចាំបងពេលនិយាយទៅចាំបងទៅណែណែមែនគេសុកចិត្តលេងប្តីឲ្យតែបងសុខាទៅយកអូនធ្វើប្រពន្ធបាទបងទៅបងលេងប្តីចោលបងនឹងទលាថាបងនឹងមើលថែអូនឲ្យបានល្អនឹងយកអូនធ្វើជាប្រពន្ធហើយនឹងមើលថែសោណែល្អជាងប្តីអូនមុនហើយអញក៏ចង់និយាយទៅចាពួកហែងពួកងាយហ្នឹងណាពួកអាទៅអញហ្នឹងណាបើចង់មើលវីដេអូអញទៅចង់មើលមុខមាត់អញទៅហើយអោសចេញទៅអញឆ្ងល់អោសចេញទៅមើលទៅអីរបងប៉ិននិយាយសុំថតប៉ុសថតប៉ុសខ្ញុំថតយកឲ្យខ្ញុំឆ្កែខ្ញុំមើលតែពេលនេះទើបដឹងអូនមិនមានសង្សារចង់សារភាព5ថាខ្លាចវាមិនអាចទៅរួចបងមិនសមនឹងអូនតាពិតសលេងល្អខ្ពស់ស្រែកបានលឺបាទមិនលឺព្រោះលឺថ្លង់